ស្សនជនយើងខ្ញុំចាប់អារម្មណ៍ព័ត៌មានដែលតាក់ទងទៅនឹងវិស័យទេសចរវិញដែលនៅក្នុងនោះឯកឧត្តមថោងខុនដែលជារដ្ឋមន្ត្រីក្រសួងទេសចរបានជំរុញឲ្យយុវជននៅក្នុងព្រះរាជាណាចក្រកម្ពុជាចូលរួមចំណែកនៅក្នុងការអភិវឌ្ឍវិស័យទេសចរនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរចង់ឲ្យមានការចូលរួមគ្រប់ភាគីពាក់ព័ន្ធជាពិសេសនោះគឺយុវជននៅក្នុងការអភិវឌ្ឍវិស័យទេសចរនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងដើម្បីឲ្យវិស័យនេះមានការរីកចម្រើនលឿនប្រកបដោយនិរន្តរភាពនិងទទួលខុសត្រូវព្រមទាំងជួយទ្រទ្រង់សេដ្ឋកិច្ចជាតិផងដែរជាការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងទេសចរត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយជាមួយនឹងគណៈប្រតិភូនៃសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយឯកឧត្តមហ៊ុនម៉ាណីនិងសហការីបានចូលជួបសម្ដែងការគូសមកាលពីថ្ងៃម្សិលមិញឯកឧត្តមថោងខុនបានមានប្រសាសន៍ថាវិស័យទេសចរមានសារៈសំខាន់ណាស់នៅក្នុងការទ្រទ្រង់សេដ្ឋកិច្ចជាតិដែលទាមទារនឹងការគ្រប់គ្រងនិងចូលរួមពីគ្រប់ភាគីពាក់ព័ន្ធពិសេសនោះគឺយុវជនឯកឧត្តមបានលើកឡើងនូវចំណុចជាយុទ្ធសាស្ត្រសំខាន់ៗមួយចំនួនសម្រាប់អភិវឌ្ឍវិស័យមួយនេះដូចជាទី1នោះគឺជាចក្ខុវិស័យអភិវឌ្ឍកម្ពុជាជាគោលដៅទេសចរស្អាតនិងបៃតងតាមរយៈការដាក់ចេញនៅចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបដិសន្តារកិច្ចល្អនៅក្នុងនោះចលនាប្រឡងប្រណាំងទីក្រុងស្អាតចលនាប្រឡងប្រណាំងឆ្នេរស្អាតចលនាប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ាននៅឆ្នាំ2018ខាងមុខដោយសំណូមពរឲ្យមានការចូលរួមយ៉ាងសកម្មពីសំណាក់យុវជននិងចូលរួមឲ្យយុវជននឹងបន្តជួយបន្ថែមទៀតរួមចំណែកអភិវឌ្ឍវិស័យទេសចរនៅកម្ពុជាប្រកបដោយនិរន្តរភាពនឹងការទទួលខុសត្រូវទី2នោះគឺសារៈសំខាន់នៃជំនាញវិជ្ជាជីវៈទេសចរដើម្បីលើកកម្ពស់គុណភាពសេវាទេសចរក្រសួងទេសចរក៏បានដាក់ចេញនៅយុទ្ធនាការសេវាមួយស្តង់ដារមួយបុគ្គលិកម្នាក់ជំនាញមួយសម្ដៅជំរុញឲ្យយុវជនស្រឡាញ់មុខជំនាញវិជ្ជាជីវៈទេសចរហើយក៏បានរៀបចំឲ្យមានជាផែនការតម្រង់ទិសវិជ្ជាជីវៈទេសចរសម្រាប់យុវជនកម្ពុជារួចហើយនៅក្នុងន័យនេះដែរឯកឧត្តមបានស្នើឲ្យសហព័ន្ធសហភាពយុវជនកម្ពុជាចូលរួមជួយផ្សព្វផ្សាយអំពីផែនការតម្រង់ទិសនៃវិជ្ជាជីវៈដើម្បីឲ្យយុវជនចូលរួមចាប់យកជំនាញវិជ្ជាជីវៈនៅក្នុងវិស័យទេសចរដើម្បីឆ្លើយតបទៅនឹងតម្រូវការធនធានមនុស្សផ្នែកលើជំនាញវិជ្ជាជីវៈទេសចរដែលកម្ពុជាយើងនឹងមានតម្រូវការយ៉ាងច្រើននាពេលខាងមុខហើយទី3នោះគឺសារៈសំខាន់នៃវិស័យកីឡាបាទដែលយុវជនមានតួនាទីនៅក្នុងការចូលរួមចំណែកយ៉ាងសកម្មចំពោះទៅការរៀបចំធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍កីឡា SEA Games ឆ្នាំ2023ហើយព្រឹត្តិការណ៍កីឡាគឺជាព្រឹត្តិការណ៍ទេសចរដែលចូលរួមចំណែកផ្សព្វផ្សាយកម្ពុជានិងជាផលិតផលទេសចរមួយដែលអាចរកប្រាក់ចំណូលជូនជាតិបានយ៉ាងច្រើនផងដែរឯកឧត្តមរដ្ឋមន្ត្រីក៏បានឯកភាពនឹងសំណូមពររបស់ឯកឧត្តមប្រធានសសយុគនឹងត្រៀមលក្ខណៈជាស្រេចនៅក្នុងការចូលរួមសហការជាមួយនឹងសសយុគនៅក្នុងភាគីពាក់ព័ន្ធឆ្ពោះទៅការរៀបចំអង្គរសង្គ្រាមឆ្នាំ2017និងគ្រប់វេទិកាទេសចរនានាជាពិសេសវេទិកាជាតិស្ដីពីការគ្រប់គ្រងឆ្នេរសមុទ្រនាពេលខាងមុខបាទទស្សនិកជនទាំងឡាយព័ត៌មានមួយទៀតតកតងទៅនឹងក្រុមហ៊ុន Mazda បានធ្វើការសម្ពោធរថយន្តស្រីថ្មីរបស់ខ្លួនដើម្បីរកចំណែកទីផ្សារនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទចំនួនអ្នកប្រើប្រាស់រថយន្តថ្មីនៅក្នុងទីផ្សារប្រទេសកម្ពុជាមានចំនួនច្រើនឡើងច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យមានភាពប្រកួតប្រជែងកាន់តែខ្លាំងឡើងនៅលើទីផ្សាររថយន្តថ្មីនៅក្នុងប្រទេសកម្ពុជាជំរុញឲ្យក្រុមហ៊ុន AGB Auto ចេញលក់នៅរថយន្តស្រីថ្មី Mazda CX-3ដើម្បីរក្សានឹងរោគចំណែកទីផ្សាររយន្តថ្មីនេះនៅក្នុងប្រទេសកម្ពុជាបន្ថែមនៅក្នុងពិធីសម្ពោធរយន្តថ្មី Mazda CX-3 អ្នកនាងអូនកញ្ញានាយកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន AGB Auto បានដឹងថារយន្ត Mazda ទទួលបានការគាំទ្រច្រើនពីអតិថិជនកម្ពុជាតាមរយៈលទ្ធផលនៃការលក់នៅក្នុងរយៈពេល74ឆ្នាំកន្លងទៅនេះលោក Minerals Fujihashiតំណាងក្រុមហ៊ុន Mazda Motor Corporation មកពីប្រទេសជប៉ុនបានដឹងថាទីផ្សាររថយន្តថ្មីនៅកម្ពុជានៅក្នុងមួយឆ្នាំអាចលក់បានប្រមាណជា 5,000 គ្រឿងនៅក្នុងនោះរថយន្ត Mazda លក់បានជា 1,000 គ្រឿងនៅក្នុងមួយឆ្នាំផងដែរលោកបានបញ្ជាក់ថានៅឆ្នាំ2015កន្លងទៅក្រុមហ៊ុនលក់រថយន្តបានចំនួន 1,200 គ្រឿងនិងនៅក្នុងរយៈពេល9ខែឆ្នាំ2016នេះក្រុមហ៊ុនលក់រថយន្ត Mazda បានជិត 1,000 គ្រឿងហើយដែរលោកបានបន្តថារថយន្តថ្មីលក់នៅក្នុងប្រទេសកម្ពុជា
គឺនៅមានកម្រិតក៏ប៉ុន្តែលោករំពឹងថានៅជឿជាក់ថាយើងនឹងមានការរីកចម្រើនបន្តទៀតលើរយន្ត Mazda CX-3 ថានឹងលក់បានច្រើននៅឆ្នាំច្រើនជាងឆ្នាំកន្លងទៅនឹងអាចរកចំណែកទីផ្សារហើយក៏រក្សាបាននៅចំណាត់ថ្នាក់លេខ1បានដូចកាលពីឆ្នាំ2015ដែលក្រុមហ៊ុន AGB Auto ទទួលបានកន្លងមកផងដែរចាសសូមអរគុណទស្សនិកជនគណៈពាណិជ្ជកម្មទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់មួយផ្លិតសូមជួបគ្នានៅវគ្គក្រោយជាបន្តទៀត